សួស្តីអ្នកដែលកំពុងតែទស្សនាវីដេអូរបស់ Channel វិស័យសៀបាទទាំងថ្ងៃនេះដែរខ្ញុំសូមចែករំលែកទាក់ទងទៅនឹងការប្រើប្រាស់កម្មវិធី AutoCAD 2D អញ្ចឹងថ្ងៃនេះយើងនឹងសិក្សាអំពីចំណុចដំបូងនៃកម្មវិធី AutoCAD 2D អញ្ចឹងយើងប្រើកម្មវិធី AutoCAD ហ្នឹងគឺយើងប្រើ2018បាទអញ្ចឹងយើងចូលទៅបើកកម្មវិធីវាជាមុនសិនចឹងនៅពេលដែលយើងបើកកម្មវិធីវានឹងមកគឺយើងចុចយកពាក្យថា Start Drawing ហ្នឹងទៅវានឹងចូលមកដល់ផ្ទាំងកម្មវិធីរបស់ AutoCAD 2D របស់យើងហើយចឹងសម្រាប់អ្នកដែលអត់ទាន់ចេះសោះដូចជាខ្ញុំចឹងខ្ញុំអត់ទាន់ចេះសោះដែរចឹងខ្ញុំមានចំណេះដឹងតិចតួចក៏ចង់ចែករំលែកដល់បងប្អូនចឹងមុននឹងយើងចូលដល់មេរៀនរបស់យើងលើនេះតើតើទៅនឹងការគូ option មួយចំនួននៅលើនេះគឺយើងត្រូវកំណត់គេហៅថាដូចជាទូរស័ព្ទអញ្ចឹងយើងកំណត់ setting អញ្ចឹងណាអញ្ចឹងនៅលើកម្មវិធី AutoCAD នេះគឺយើងកំណត់ option របស់វាអញ្ចឹងជាដំបូងនឹងគឺយើងត្រូវកំណត់ option មួយចំនួននៅលើកម្មវិធី AutoCAD សិនដែលវាមានជាទូទៅគឺកម្មវិធី AutoCAD ហ្នឹងគឺប្រើប្រាស់ជាមួយនឹង command option អញ្ចឹងការប្រើ command ច្រើននៅលើកម្មវិធី AutoCAD របស់យើងដូច្នេះយើងដើម្បីកំណត់ command option នៅលើកម្មវិធី AutoCAD បានយើងគ្រាន់តែវាយពាក្យថា OP បន្តមកទៀតយើងចុច Enter ចឹងនៅក្នុងនេះគឺយើងត្រូវទៅកំណត់ចំណុចសំខាន់មួយចំនួនចឹងខ្ញុំសូមលើកបង្ហាញមកចំណុចមួយចំនួនទេឧទាហរណ៍ទៅលើទី1ទាក់ទងទៅនឹង display បានចឹង display នេះដាក់ថា window element ចឹងអាហ្នឹងគឺផ្ទាំងនៅខាងលើនេះបាទផ្ទាំងនៅខាងលើនេះយើងអាចដូរពណ៌វាបានយើងចង់ដាក់ light យើងដាក់ light ឬចុច apply ទៅវានឹងលោតឲ្យឃើញហើយបាទណាពណ៌សអូខេចឹងយើងមិនវាអត់សូវសំខាន់ទេអាហ្នឹងយើងប្រើដាក់ធម្មតាមក apply វិញមកបន្តមកទៀតមកហ្នឹងគឺតាក់ទងទៅនឹង color របស់វាបាទអញ្ចឹងយើងមើលមកខាងក្រោមនេះវាមាន color បាទយើងទៅកំណត់ color អញ្ចឹងការកំណត់ color គឺយើងកំណត់ color ទៅលើ background នេះក៏បានប៉ុន្តែជាទូទៅយើងមិនបាច់កំណត់ទេវា standard ទៅហើយអញ្ចឹងយើងអាចកំណត់ style មួយទៅលើទៀតថា crochet បាទអញ្ចឹង crochet របស់យើង crochet នេះសញ្ញានេះសញ្ញា mouse របស់យើងហ្នឹងអញ្ចឹងយើងចុចមកយើងចង់ដូរពណ៌ឲ្យគេពណ៌ខ្មៅពណ៌លឿងពណ៌សទៅនេះពណ៌សយើងយកដាក់ពណ៌សហ្នឹងគឺ crochet color តើយើងកំណត់ហើយយើងចុច apply and close នេះមកឬយើងចុច apply ឬចុច OK មកនេះគេ crochet របស់យើងនេះសញ្ញាបន្ទាត់ឆ្វេងស្ដាំលើក្រោមហ្នឹងបាទអញ្ចឹងយើងទៅកំណត់វាបន្តទៀតអានេះអត់ទាន់អស់ទេនឹងគ្រាន់តែខ្ញុំមកបង្ហាញទៅលើ crochet អញ្ចឹងយើងវាយ OP ម្ដងទៀតរួចចុច enter ចំណុចបន្ទាប់ទៀតហ្នឹងគឺចំណុចបន្ទាប់ទៀតយើងគួរកំណត់ឲ្យគេខ្ញុំរកមើលសិនបាទចំណុចសំខាន់នេះកន្លែងនេះបាទកន្លែងនេះ display resolution អញ្ចឹង display resolution យើងដាក់ 1000 វាទៅអានេះគឺខ្ញុំបានកំណត់រួចហើយយើងដាក់វា 1000 អានឹងបានន័យថានេះគេថា arc and cycle smoothness បានន័យថានៅពេលដែលយើងគូឬក៏គូបន្ទាត់កងអញ្ចឹងធ្វើឲ្យបន្ទាត់នោះវាកងស្អាតវា smooth មើលទៅវាច្បាស់ស្អាតអូខេអញ្ចឹងកន្លែងហ្នឹងគឺយើងកំណត់លេខហ្នឹងមួយយើងអាចដាក់ 2000 ក៏បានអានោះវាអាស្រ័យទៅលើយើងដែរបើយើងដាក់ខ្ពស់អញ្ចឹងការធ្វើបន្ទាត់កងរបស់យើងក៏កាន់តែស្អាតដែរឥឡូវខ្ញុំដាក់ឲ្យច្រើនបំផុត 20000 មើលដាក់ 20000 យើងយកធំប៉ុណ្ណឹងទៅកុំឲ្យយកធំខ្លាំងពេកមួយទៀតតទៅនឹង crochet size អញ្ចឹង crochet size យើងមើលកន្លែងនេះអញ្ចឹងឧទាហរណ៍ថាខ្ញុំព្រោះបន្តូចរួចយើងចុច apply ហើយអូខេមកឃើញនេះ crochet យើងឃើញទេព្រោះថាយើងចង់ឲ្យពេញមកផ្ទៃការងាររបស់យើងអញ្ចឹងយើងអាចដាក់ឲ្យធំអញ្ចឹងយើងវាយ OP បានន័យថា command option enter មកអញ្ចឹងយើងអាច scroll នឹងទាញវាមកឲ្យពេញ 100% ហ្នឹងមកapply មកអូខេនេះឃើញណាចឹងនឹងការកំណត់ទៅលើ crochet size យើងអាចដាក់តាមតម្រូវការរបស់យើងឥឡូវយើងចូលទៅកំណត់បន្តទៀត
tiện tông cho mùi nâng chắc là đi font những ngại đồ font làm nâng bán này font tầm hòm mình đấy kể chẳng nhá nhà mặt đồ rất là chú ý xâm khăn này đấy mùi tiết từ lời cả open and sale bạn chân xâm rạp open and sale nó cứ dương sale từ 8% để dương trao bớt ở lời cảm thi AutoCAD lại file sale lại những cái data sale app ô thì họ thay dương cái bông bờ chân trong cái bông bờ nằm AutoCAD people đọc bài chân họ làm một hệ năng quật bờ AutoCAD tiếp chừng nâng đôi chân nằm people đọc people bờ chân đâm bay thay nhom trong vô và xa để nhom thưa này rồi kịp bờ bán chân dương trao sale lại lấy tụm lẹ version này kia từ mà kịp bờ bán á chân được thay nhom bờ people đọc bài thay nhom trong nhờ file một AutoCAD này rồi từ một hệ nó có bờ people bờ rư của people đọc trong bài sinh vật phèo của Prapipon Dop dựng ai sale vô Pipon Dop rồi có ai sale vô Chrome này nhé này những ai sale vô Chrome nó AutoCAD Pipon bumper các bạn Pipon 4 các bạn chứ về ai bợ bàn kể cho nó cứ cho tôi ca sale song khăn mình tên mà chẳng người chia viếng ca nhờ pha tới cái kiểu bợ tranh chẳng như trao sale từ lệ vô sân từ tầm kỳ lâu nhưng bài sale thế là nhầm bờ nơi chia mê riêng của họ và anh nâng cứ tệ tôn nâng ca cầm nọt này để dựng sale mùi thiện nâng ca cầm nọt user and preference bây giờ ok chẳng ca cầm nọt user and preference anh nâng cứ dân cầm nọt tệ tôn nâng lại ní double click editing và này thì dân chọn màu vì đó về nâng ai những cáiចំណុចណាមួយដែលយើងបានគូអញ្ចឹងណាអានេះ shortcut menu draw area អញ្ចឹងបើសិនយើងដោះ tick បានន័យថាវាអត់ប្រើ shortcut បានអញ្ចឹងអានេះយើងមិនកំណត់ទេវាដូចជាអត់មានអីទេព្រោះវាបានមកថាតើវាមកស្នាប់អញ្ចឹងយើងអត់បាច់ fault ខ្វល់ជាមួយវាទេអញ្ចឹងចំណុចកន្លែង user preference គឺវាសំខាន់នៅត្រង់ចំណុចនេះកន្លែង source content unit ណា source content unitកន្លែងនេះគឺຂະຫນាតរបស់វាអញ្ចឹងយើង select មកគឺយើងត្រូវជ្រើសរើសយកຂະຫນាតនៅក្នុងស្រុករបស់យើងដែលយើងនិយមប្រើប្រាស់ហ្នឹងគឺ millimeter អញ្ចឹងយើងប្រើ millimeter នៅក្នុងកម្មវិធី AutoCAD គឺនិយមប្រើប្រាស់ millimeter យើងត្រូវយក millimeter ចាំមកទៀតយើងចុចapply ទៅនេះ apply វាដើម្បីឲ្យវាជាប់ណាអូខេការកំណត់អាហ្នឹងតកតងទៅនឹង user preference ដូចជាមានអីទៀត system មើល system ដូចគេដូចជាអត់មានអីទេ plot and publish ដូចជាយើងអត់បាច់កំណត់អីទេអាហ្នឹង browsing អូខេកន្លែងនេះកន្លែងនេះតកតងទៅនឹងការកំណត់នេះ auto snap snap នោះដូចជាអ្នកលេងហ្គេមគេឃើញដាក់ snap ថាចំបាញ់ចំកន្លែងណាអញ្ចឹងវា load snap លេងនោះយើងបាញ់ទៅអញ្ចឹងការគូដូចគ្នាដែរឧទាហរណ៍ថាយើងគូនៅលើប្រអប់យើងទៅយើងចង់ឲ្យវាជាប់គ្នាអញ្ចឹងកាលណាយើងដាក់ដល់ប្រអប់ថាបន្ទាត់ទៅនេះមួយដល់ពេលចំណុចជាប់គ្នាយើងដាក់មកទៅដល់ទៅវា load snap នឹងដល់ហើយអញ្ចឹងយើងចុចទៅវាជាប់បានរូបនឹងជា4ជ្រុងមកអញ្ចឹងវាចំណុចប្រសពគ្នា snap ចំណុចប្រសពអញ្ចឹងចង់បានប្រេកធំតូចយើងអាចសេរីតាមហ្នឹងទៅគឺធម្មតាវាយើងបាច់សេរីក៏បានដែរហ្នឹងប៉ុណ្ណឹង aperture size តកតងទៅនឹងនេះអាជ្រុងរបស់យើងនេះអាវែងខាងលើនេះគឺ crochet ដល់ពេល aperture size នេះអាជ្រុង4នេះយើងចង់ឲ្យតូចដាក់តូចមកតែយើងធំល្មមមកបានហើយប៉ុណ្ណេះមកបានហើយបាទ 3D modeling ចឹង 3D modeling យើងក៏បាច់ទៀនទៅកំណត់អីដែរ selection អានេះ pick box size ក៏យើងវាមិនជាចាំបាច់អីទេអាហ្នឹងក៏ grid size ទំហំពណ៌របស់វានៅពេលដែលយើងដាក់ snap ទៅវាចេញពណ៌ហើយហ្នឹងអូខេសេរីមកប៉ុណ្ណឹងមក profile online ដែលមានអីអស់ទេអញ្ចឹងយើងសរុបមកវិញខ្ញុំ apply មួយសិនសរុបមកវិញការកំណត់របស់យើងគឺចាប់ពីកន្លែង display នេះគឺយើងកំណត់ទី1តទៅនឹង color របស់ Grocia
color crochet វាមានច្រើនទៀតអាចស្រាវជ្រាវរកថែមទៅបាទអាហ្នឹងគ្រាន់តែខ្ញុំបង្ហាញចំណុចសំខាន់ដែលគេប្រើច្រើននៅលើកម្មវិធី AutoCAD បាទមួយទៀតតើតើទៅនឹងកន្លែងអាក់របស់វានេះការគូពណ៌ហ្នឹងឲ្យវាកងវា smooth យើងអាចដាក់រហូតដល់ 20000 ហ្នឹងទៅបាទហើយមួយទៀតនេះ cursor CI cursor size អានេះយើងសេរីទៅថាចង់ឲ្យវាពេញមកផ្ទៃការងារយើងដាក់វាមកដាក់វិញ Open and save ក៏សំខាន់ដែរការ save គឺ complete version របស់យើងជាមួយនឹង version មកគេតើត្រូវគ្នាអត់យើងត្រូវ save តម្លាក់ version ឲ្យគេ ហើយទាក់ទងទៅនឹងខាងក្រោមនេះ auto save ហ្នឹងគឺជាធម្មតាយើងអាចកំណត់យក 5 នាទីឲ្យវា save ម្ដងឲ្យវា save ខ្លួនឯងជៀសវាងម៉ាស៊ីនយើងបាត់យើងធ្វើទៅវាលាត់ដាច់ភ្លើងទៅវាអាចនឹង save យើងខ្លះអញ្ចឹងអានេះ standard របស់វាទេវាមក10 track តែយើងចង់បានលឿនយ៉ាងហ្នឹងយើងអាចដាក់លេខតាមហ្នឹងទៅហើយនឹងកន្លែងមួយទៀតនេះ user and preference របស់យើងគឺកំណត់ຂະຫນາດក៏សំខាន់ដែរបាទຂະຫນາດគឺយើងត្រូវគិតជា millimeter ទៅទៅនឹងຂະຫນາດ tracing ហ្នឹងគឺយើងអាចកំណត់ទៅទៅនឹងនេះ auto snap របស់វាហ្នឹងនេះ color របស់វានេះ color មកវិញវាលុត auto snap maker នេះចង់ដូរវាដូរបានដូរពណ៌អូខេអញ្ចឹងវាដូចជាអត់សោសំខាន់ទេកន្លែងហ្នឹងព្រោះវាមានមកស្រាប់អញ្ចឹងណា 3D modeling របស់យើងអានេះគឺយើងមិនបាច់ទាន់មកកំណត់អីទេ selection នេះគឺយើងមិនបាច់កំណត់វាក៏បានដែរអាហ្នឹងវាតម្លៃវាមកស្រាប់ហើយអញ្ចឹងយើងកំណត់តែប្រមាណចំណុចហ្នឹងមករួចចុច apply ហើយចុច OK ហ្នឹងមកបាទប៉ុណ្ណេះជាចុងក្រោយកុំភ្លេចជួយចុច like ហើយនិង subscribe ផងបាទបាយបាយ